សួស្តីទាំងអស់គ្នាសុខសប្បាយទៀតទេ Welcome to my lifestyle Cambodia ថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតហើយចាគឺវិធីជំរុះរោមដោយធម្មជាតិនៅផ្ទះរីខ្លួនឯងជំរុះរោមដៃរោមជើងរោមគ្នាបងប្អូនវិធីងាយស្រួលលើបងប្អូនទីមួយយើងត្រូវការស្នាមដុតថ្មីស្នាមដុតថ្មីបងប្អូនចង់យកប្រភេទណាក៏បានដែរបងប្អូន តែសម្រាប់ខ្ញុំយករ៉េតនេះទី2ក្រូចឆ្មាបងប្អូនទី3ស្ករសសម្រាប់បងប្អូនស្ត្រីស្ត្រីយើងពិសេសអ្នកខ្វះពិចារណាគាត់ថារោមគាត់អត់ចង់ទុករោមដៃអត់ចង់ទុករោមជើងហើយរោមខ្លីអីបងប្អូន ចាយើងអត់ចង់មានបបអត់ទេហ្នឹងគាត់ញ៉ាំកាលណាយើងទៅហាងទៅអស់លុយច្រើនហ្នឹងអញ្ចឹងបងប្អូនអញ្ចឹងអាចប្រើវិធីនេះបានចាបងប្អូនកុំយកតាមមកថ្មីណាចាថ្មីអត់ពូនព្រាមណា ก็มากรุชมาบอกโอ้กรุชมาจ้ะกรุชมายังมาอีกป่ะเนี่ยมาจะเพียงกรุชมากรุชมา ខេចមកស្កសស្កសនឹងមកសព្វទេបងប្អូនតើមកយើងកោបងប្អូនកោលេជុកគ្នាសក់ណាយើងជុកគ្នាសក់បន្ទាប់មកបងប្អូនយក ទៅម៉ាស្សាលើដៃលើជើងរបស់បងប្អូនរយៈពេល5នាទីទៅ10នាទីបងប្អូនបន្ទាប់មកបងប្អូននឹងឃើញលើលើគ្លៀកយើងបងប្អូនបងប្អូននឹងឃើញរោមវាជ្រុះហ្នឹងហើយយើងនិយាយសក់មើលចាលឿន បងប្អូនប្រាប់ពីនេះខ្ញុំមកអរគុណខ្ញុំថាបងប្អូនទទួលបានលទ្ធផល100%រយចា៎យើងយកបងប្អូនយកមកលើដៃយើងដាក់លើដៃយើងខ្លះយើងថាយើងចង់ដករោមយើងខ្លះយើងដាក់បងប្អូនម៉ាស្សាវាទុករយៈម៉ាស្សាវារយៈពេល5នាទីទៅ10នាទីបន្ទាប់មកបងប្អូនយើងទឹកចិត្ត យើងទឹកចិត្តទៅបងប្អូនទទួលបាននឹងឃើញរោមរបស់បងប្អូនជ្រោះណាបងប្អូនចា៎សូមជួយ subscribe my channel ផងដើម្បីលើកទឹកចិត្តដល់ខ្ញុំធ្វើមានតម្លៃដល់ផ្សេងថ្មីថ្មីមកចែកចម្លើយដល់បងប្អូនទៀតបងប្អូនចា៎សូមអរគុណសម្រាប់ការតាមដានទស្សនាទាំងអស់គ្នាសុខសប្បាយសុខភាពល្អទាំងអស់គ្នាបងប្អូនជំរាបលា